ចាសសូមអនុញ្ញាតគោរពជំរាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនជាទីមេត្រីចាសគណៈពេលនេះដែរសូមបងប្អូនអរំពុកម៉ែបងប្អូនមកទទួលជ្រាបនៅអត្ថបទព័ត៌មានកំសាន្តមួយចាសក្រុមចំណងជើងថាភ្ញាក់ផ្អើលលេចមុខ Red Susanna ជាមួយតារាចិនល្បីៗជាច្រើនដួងចាសអ្នកគាំទ្រតារាចម្រៀង Red Susanna មានការភ្ញាក់ផ្អើលនិងចាប់អារម្មណ៍ពេញបណ្ដាញសង្គម Facebookបន្ទាប់ពីឃើញវត្តមានតារាចម្រៀងស្រីវ័យក្មេងរូបនេះបង្ហាញខ្លួនក្នុងចំណោមតារាចិនល្បីៗជាច្រើនដួងចាក្នុងកម្មវិធីគម្រប់ខួបមួយឆ្នាំរបស់សន្តាគារលំដាប់ផ្កាយ5ស្ថិតក្នុងខេត្តព្រះសីហនុចាក្នុងកម្មវិធីដ៏អធិកធមនោះគេឃើញតែវត្តមានតារាចម្រៀង Red Susanna ម្នាក់ប៉ុណ្ណោះដែលជាសិល្បករនីក្នុងប្រទេសក្រៅពីនោះគឺសត្វតែជាតារាចិនល្បីៗ Red Susanna ទើបតែប្រឡូកក្នុងអាជីពសិល្បៈមិនបានប៉ុន្មានឆ្នាំប៉ុន្តែតារាស្រីវ័យក្មេងរូបនេះក្តោបបានភាពល្បីល្បាញក៏ដូចជាការគាំទ្រពីសំណាក់មហាជនចា៎មិនស្រក់ស្រុតនោះទេព្រោះតែនាងមានទាំងទេពកោសលនិងរូបសម្រស់ស្រស់ស្អាតចា៎ព្រោះតែមូលហេតុទាំងអស់នេះហើយចា៎ទើប Red Susanna ក្តោបបានការងារជាប់នីរដឹកចាំមិនថាផ្សព្វផ្សាយពាណិជ្ជកម្មផ្សេងៗឬច្រៀងតាមការប្រគំតន្ត្រីធំៗទេចាអញ្ចឹងតើតងនឹងអត្ថបទព័ត៌មានដែលខ្ញុំជម្រាបជូនបងប្អូននៅពេលនេះចាគឺសូមបញ្ចប់តែត្រឹមប៉ុណ្ណឹងចាសូមអរគុណបងប្អូនទាំងអស់គ្នាដែលចំណាយពេលវេលាដ៏មានតម្លៃតាមដាននៅព័ត៌មានពី Channel នេះខ្ញុំផងដែរចាជាចុងបញ្ចប់សូមបងប្អូនជួយចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពី Channel នេះខ្ញុំផងដែរចាសសូមអរគុណសូមគោរពលា